យ៉ាងមិនឲ្យលោកប៉ាតើមេធាវីចាំងគាត់ប្រើក្រុមណាឲ្យឧទ្ធរខ្ញុំទៅលោកប៉ាកូនប្រុសតាមពិត5ឆ្នាំវាតាមមួយផ្លែតទេកាត់ថ្ងៃសម្រាប់4ឆ្នាំជាងបានចេញហើយប៉ានិយាយថាម៉េចប៉ាមិនតើឲ្យខ្ញុំទេមែនទេខ្ញុំមិនចង់បានឈ្នះក្តីនោះទេខ្ញុំគ្រាន់តែចង់ជាប់គុកឲ្យតិចឆ្នាំបំផុតណាប៉ាដឹងថាឯងនៅក្នុងវាពិបាកខ្លាំងណាស់ប៉ុន្តែជីងធូយើងទើបតែងើបផុតពីវិបត្តិនេះបើកផ្សារថ្ងៃនេះតម្លៃភាគហ៊ុនឡើងដល់$30ហើយមិនពាក់ព័ន្ធនឹងខ្ញុំនោះទេប៉ាខ្ញុំគ្រាន់តែចង់ដឹងថាហេតុអីបានជាប៉ាមិនតឲ្យខ្ញុំ Vincent អ្នកលេងភាគហ៊ុនទើបតែភ្លេចរឿងឯងបើឯងចោះចេះចង់តឲ្យបាននោះពួកអ្នកកាសែតនឹងលេងព័ត៌មានរាល់ថ្ងៃកុំភ្លេចថាជីងធូជារបស់ឯងប៉ាគ្រាន់តែជួយមើលឯងតែប៉ុណ្ណោះជីងធូមិនមែនជារបស់ខ្ញុំទេជីងធូជារបស់ Logistics ស៊ឺតាយជារបស់ចាខៃតែយើងកាន់ភាគហ៊ុនស៊ឺតាយ 17% ជាភាគហ៊ុនធំទី2អាចនឹងមានថ្ងៃណាមួយដែលចាខៃត្រូវចេញពីស៊ឺតាយដល់ពេលនោះមិនត្រឹមតែជីងធូគ្រប់សូម្បីតែស៊ឺតាយក៏ខ្លាចជារបស់ប៉ាឯងចាំបានដែរទេប៉ាធ្លាប់ប្រាប់ឯងថាពេលឯងចេញទៅអ្វីគួរជារបស់ឯងវានឹងមិនថយចុះវាមានតែកើនឡើងពិតមែនទេប៉ាពេលឯងចេញទៅហើយនឹងដឹងថាប៉ាមិនបានកុហក處境迴腸蕩氣，江河無盡流遍大地，心住樂兒讓那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣。ក្រោយឆ្លងវិបត្តិហិរញ្ញវត្ថុ2015ហើយនោះសេដ្ឋកិច្ចទូទាំងសកលលោកក៏ចាប់ផ្ដើមងើបឡើងវិញមេត្រីមានដំបូងឆ្នាំ2016 GDP ក្នុងប្រទេសចិនគឺកើនដល់ទៅ 6.7% នាំមុខប្រទេសផ្សេងនៅខែ6ក្នុងឆ្នាំទី1តម្លៃភាគហ៊ុន Logistics ស៊ឺតាយគឺឡើងខ្ពស់លើ$140ហុងកុងអ្នកវិភាគនិងអ្នកដឹកនាំសរសើរយ៉ាងខ្លាំងក្នុងឆ្នាំ2017ការប្រជុំលំដាប់ប្រទេសលើកទី12តំបន់តាវ៉ាចូលទៅក្នុងរបាយការណ៍រដ្ឋាភិបាលជាលើកដំបូងស្នើជំរុញការសហការរបស់ចិននិងហុងកុងមកកើបែបស៊ីជម្រៅតំបន់តាវ៉ាជួយឲ្យហុងកុងមកកើជូហៃចៅឈីងនិងតាមមាត់សមុទ្រហើយក៏បានបង្កើតជាកំពង់ផែធំជាងគេលើសកលលោកហើយសង្ឃឹមថានឹងតភ្ជាប់ផ្លូវចរាចរណ៍តភ្ជាប់កម្លាំងពលកម្មតភ្ជាប់សេដ្ឋកិច្ចនិងផ្នែកច្រើនទៀតនៅក្នុងពិភពលោកណែយ៉ាងមិនហើយនឹងខ្ញុំឆៃរួចអស់ហើយឡនគឺអូខេណាមកលើកអស់មកអាឆាងនៅសល់ទៀតណាឲ្យស្រូតឡើងបាទចាយបាទពីកំណត់នេះទៅហួងធីនឯងទៅមើលឡាននោះផងអូខេពូហើយវាសង្គងឡានស្ទះណាកុំឲ្យពួកគេទៅតាមផ្លូវហ្នឹងហេតុដូចជាឡានដឹកជញ្ជូនទម្ងន់មួយតានកន្លះមួយណែសាយម៉ៃជូហៃមិនទាន់មានបុគ្គលិកដឹកអីវ៉ាន់ទេឲ្យអាហុងអាយុនទៅធ្វើជំនួសសិនហើយចាំឲ្យមនុស្សពីសាខាផ្សេងទៅជួយស្រោនតិចតែបងធំមានមនុស្សមករកមានមិត្តប្រុសហើយហ៎ចំណុចការហេខៃឯមកធ្វើអីហេខៃឲ្យខ្ញុំមកទទួលបងឯមកខាងនេះម្នាក់នេះមុខមាត់ស្អាតបាត់ណាស់ហើយតែខ្ពស់ទៀតផងសុភាពរៀបសារអូខេតែមើលទៅដូចជាចាស់ជាងអាមួយតែសម័យនេះអាយុមិនជាបញ្ហាទេមែនហើយប្រាប់ហើយថាកុំឲ្យមកឃ្លាំងថ្មីបើពួកគេដឹងថាឯងតកោសិញឯងចាប់ហើយមិនបានចង់មកទេហេខៃពលថាបងមិនបានទៅរកគាត់មកទៅហើយទើបឲ្យខ្ញុំនឹកបើកឡានមកទទួលបងខ្ញុំគ្មានអីនិយាយជាមួយទេ
បងមិនពេញចិត្តនឹងហៀខៃខ្ញុំធ្វើជាលេខាហៀខៃមួយឆ្នាំគឺបងទៅរកគាត់សឹងតែរាល់ថ្ងៃមួយអាទិត្យមុនបានសភូទីនេះគាត់ក៏មកអបអរដែរ អបអីអញគិតថាគាត់មកអបអរសាទៅថ្ងៃនោះនិយាយបានប្រមាណម៉ាត់ក៏ចង់ទិញចំនួនរបស់ខ្ញុំហើយចង់ប្រមូលបុគ្គលិកទៅទាំងអស់ អញ្ចឹងតើបងមិនទៅរកគាត់មួយអាទិត្យហើយ ខ្ញុំប្រាប់គាត់លំអិតច្បាស់លាស់2ឆ្នាំហើយខ្ញុំចង់សហការជាមួយគាត់ក្នុងនាមជា franchise ប៉ុណ្ណោះខ្ញុំមិនលក់ចំនួនឲ្យគាត់ហើយក៏មិនព្រមធ្វើកូនឈ្នួលគាត់ដែរអញតែប្រាប់គាត់ទៅនេះជាហាងខ្ញុំមិនលក់នោះទេប្រហែលក៏ខ្ញុំមិនលក់ ត្រទម្ងន់បាន20គីឡូហោះបាន100ម៉ែត្រលក្ខខណ្ឌលោកតឹងរឹងពេកទេដឹង តាំងពេកបើមិនចង់ធ្វើកុំធ្វើបើជុលជាធ្វើត្រូវធ្វើឲ្យបានល្អបំផុតខ្ញុំជាមួយចៅខៃក៏គិតដូចគ្នាដែរ ខ្ញុំប្រាប់លោកដោយមិនខ្មាស់អៀនពេលឆ្នាំនេះជើងហ្វុងយើងដាក់ទុនឲ្យក្រុមមេឃាច្រើនណាស់គណៈកម្មការចង់ឃើញផលតបស្នងហើយទើបខ្ញុំកំណត់ថ្ងៃថ្លែងព័ត៌មានសង្ឃឹមថាថ្ងៃនោះខ្ញុំនឹងបានប្រកាសចេញទៅថា Logistics សឺតាយនឹងចាប់ដៃគ្នាជាមួយជើងហ្វុងដាក់ទុនឲ្យក្រុមហ៊ុនដ្រូនក្រុងមេឃា ចាំបាច់ត្រូវស្រូតដល់ម្លឹង តាមខ្ញុំដឹងមកគូប្រជែង Logistics សឺតាយកំពុងបញ្ញាប់រិះរត់ដ្រូនមកប្រើជាមួយការដឹកជញ្ជូនហើយពួកលោកសុខចិត្តយឺតជាងអ្នកផ្សេងដែរទេ ខ្ញុំថាចាំមើលការសាឡបងសិនទៅហើយចាំគិតទៀត បើពួកគេធ្វើការបរាជ័យពួកគេផ្អាកការងារដាក់ទុនឬអត់ អាចទៅរួច អ្នកនាងសង្ឃតើមីងយើងត្រៀមរួចហើយអាចចាប់ផ្ដើមបានយើងបានធ្វើការបញ្ជាផ្លូវក្រោយពីដ្រូនធ្វើការនឹងហោះទៅដល់គោលដៅដោយស្វ័យប្រវត្តិអំឡុងពេលដែលយើងធ្វើការសាឡបងយើងនឹងឃ្លាំមើលការហោះរបស់ដ្រូនរហូត យីដ្រូននេះមានបញ្ហាអីទេ អាចត្រទម្ងន់ធ្ងន់ពេកឬក៏អាចមានខ្យល់ពេកធ្វើឲ្យពេលនេះដ្រូនហោះមិនបានល្អអាជីយើងត្រូវផ្អាកការហោះសិន អេកុំធ្វើមុខស្ងួតអីត្រូវត្រទម្ងន់ឡើង20គីឡូមានតិចណាស់ដែលអាចធ្វើបានបើពួកឯងជោគជ័យលើកដំបូងទៅចម្លែង តាំងមីងការសាឡបងលើកនេះមិនជោគជ័យ Logistics សឺតាយឈប់ដាក់ទុនឲ្យក្រុងមេឃីហើយឯងនេះឆ្លោះឆ្លួយតែម្ដងទីក៏សម្រេចឲ្យស្លាប់ឯងលោកណែនាំខ្ញុំឲ្យចេញពីការិយាល័យមេធាវីមកធ្វើចំនួនជាមួយអាជីហើយនឹងវិនលោកមិនគ្រប់គ្រងពួកយើងទេឯង ក៏មើលមកខ្ញុំបែបហ្នឹងអីមិនต้องប្រាប់ទៀតថាមិនគ្រប់គ្រងពីអាទិត្យទុកថាគ្រប់គ្រាន់ទេ ព្រមរកខ្ញុំហើយខ្ញុំស្មានថានាងប្រឡូកលេខរបស់ខ្ញុំឈប់ជួបខ្ញុំទៅហើយ លោកចាយជាមេខ្ញុំអ្នកណាហ៊ានមកលុកលោកនោះគ្រាន់តែរវល់ទៅមិនបានទទួលយ៉ាងម៉េចហើយខ្ញុំមកមានអ្វីចង់ប្រែ អង្គុយទៅយ៉ាងម៉េចគិតឃើញហើយនៅអត់ទេនាងទៅទៅលក់ឃ្លាំងខាតលុយអស់ច្រើនទេអត់ចេះចុះតម្លៃដឹកខ្ញុំធ្លាប់ឲ្យនាងនោះពេលនេះគឺថែមឲ្យ 2% ទៀតចុះ លោកចាយឬលើកមុនខ្ញុំនិយាយមិនច្បាស់ខ្ញុំប្រាប់ច្រើនដងហើយថាមិនលក់ ខ្ញុំចាំបាន2ឆ្នាំមុនខ្ញុំយកព្រមជាមួយនាងថាមិនបខំនាងនោះទេមិនផ្លាស់ប្ដូរទ្រង់ទ្រាយការសហការទេហើយខ្ញុំមិនយកហាងរបស់នាងធ្វើជាហាងផ្ទាល់ខ្លួនរបស់ក្រុមហ៊ុនទេប៉ុន្តែស្ថានភាពផ្លាស់ប្ដូរហើយខ្ញុំចាំបាច់ត្រូវនិយាយពីរឿងនេះម្ដងទៀត អូខេលោកប្រាប់ថាស្ថានភាពផ្លាស់ប្ដូរខ្ញុំចង់ស្ដាប់លោកបន្តិចថាអ្វីផ្លាស់ប្ដូរខ្លះបើលោកលងលំខ្ញុំបានខ្ញុំនៅលើក្រុមហ៊ុនឲ្យលោកមិនចូលសូម្បីតែមួយសេន នាងមើលព័ត៌មានទេនាងគួរតែដឹងច្បាស់ពេលនេះប្រទេសជាតិងាកទៅផ្លូវណានោះគឺដែលពួកយើងនៅទីនេះទើបខ្ញុំគិតថាចង់ចូលរួម Logistics ទាំងអស់នៅតាវ៉ាន់អីវ៉ាន់ដែលចេញពីតំបន់នេះយើងនឹងបញ្ជូនឲ្យដល់ដៃភ្ញៀវក្នុងរយៈពេល4ម៉ោងទៅ6ម៉ោង ខ្ញុំយល់ស្រាប់នឹងសម្ដីលោកខ្ញុំកំពុងខំធ្វើហាញតែមិនអញ្ចឹងខ្ញុំមិនបង្រិចឃ្លាំងជាង1000ការ៉េ
ในតាវ៉ាន់មានទាំងអស់128សាខាពេលនេះរួមបញ្ចូលគ្នាចែកចាយអីវ៉ាន់ពីឃ្លាំងធំចាស់ណាយើងក៏អាចធ្វើបានបញ្ជូនតំណែងដល់ដៃភ្ញៀវក្នុងពេល6ម៉ោង128កន្លែងគឺពិតជាអាចធ្វើបានចុះបាន1280កន្លែងវិញនោះគឺនាងអាចធ្វើបានទេការពិតនាងធ្វើបានល្អខ្លាំងណាស់ក៏ប៉ុន្តែស្ថានភាពផ្លាស់ប្ដូរលឿនពេកនាងតាមវាមិនទាន់ទេខ្ញុំបានព្រមព្រៀងជាមួយ franchise ទាំងអស់នៅតាវ៉ាន់នេះហើយក្រុមហ៊ុនមេនឹងជំនួយនឹងបុគ្គលិកពួកគេពេលនេះនៅសល់ម្នាក់ចុងក្រោយនោះគឺសល់តែនាងម្នាក់ហ្នឹងហើយបាទខ្ញុំមិនព្រមនោះឃ្លាំងនាងនឹងខ្លាចជាចំណុចកណ្ដាលនៅតាវ៉ាន់ហើយខ្ញុំជួយពង្រីកជារឿយៗហើយឡាន20គ្រឿងមិនគ្រប់ថែមឲ្យ30ទៅ40គ្រឿងទៀតមនុស្សមកគ្រប់នាងចង់ថែមប្រមាណក៏បានដែរពួកគេគ្រប់គ្នាជាបុគ្គលិក logistics ស៊ឺតាយទៅហើយមិនថាជាប្រាក់ខែឬធានាក៏ធ្វើតាមច្បាប់ក្រសួងការងារដែរពេលនេះខ្ញុំសួរថាបើខ្ញុំមិនព្រមនោះម្យ៉ាងទៀតខ្ញុំនឹងប្រគល់ការដឹកជញ្ជូនទាំងអស់ឲ្យនាងមើលការខុសត្រូវនាងនឹងខ្លាចជាថ្នាក់គ្រប់គ្រងបើនាងយល់ព្រមខ្ញុំនឹងបើក office ឲ្យនាងនៅទីនេះលោកចាខៃលោកកុំនិយាយបាត់បែនខ្ញុំប្រាប់លោកថាបើខ្ញុំមិនព្រមនោះលោកគិតយ៉ាងម៉េចតែបើសិនជានាងមិនព្រមខ្ញុំនឹងបង្ខំឲ្យផ្អាកកុងត្រាហើយឈរភ្លឹកអីលោកចៅនិយាយអីគ្រាន់តែនិយាយថាវិការឆ្នាំក្រោយអាមួយម៉ណេះសុំនិយាយបន្តិចចំនួនការសង្ហាដែលមករកឯងម្សិលមិញជាអ្នកណាកុំស្ដាប់ពូនិយាយផ្ដេសផ្ដាស់អីម៉ាក់គេមិនមែនមិត្តប្រុសខ្ញុំទេម៉ាក់មើលឃើញក្នុងទស្សនាវដ្តីចាស់គេឈ្មោះស៊ីងឈីឡុងជាកូនប្រុសឪពុកកំរុកម្នាក់នឹងមែនទេប៉ាគាត់ដឹងឬក៏អត់បើគាត់ដឹងឯងស្លាប់ហើយមិនទៅរវល់ជាមួយពួកតកូលស៊ីងទៀតម៉ាក់ក៏ដឹងដែរសេងវ៉ាន់ហើយជាភាគហ៊ុនធំទី2របស់ Logistics ស៊ឺតាយកូនប្រុសគេជាលេខាហៀខៃឲ្យខ្ញុំគិតយ៉ាងម៉េចម៉ាក់អញ្ចឹងយើងផ្អាកកុងត្រាជាមួយស៊ឺតាយទៅមិនបានទេការងារនៅតាមការងារមិនបាច់ចូលក្រុមហ៊ុនញឹកញាប់ពេកកិច្ចបានក៏កិច្ចទៅខ្ញុំដឹងហើយមិនថាជួបតកូលស៊ីងទីណាបែរខ្នងចេញមិននិយាយស្ដីអូខេទេធ្វើការទេបានហើយមិនចុះពិសាតិចម្ល៉េះលោកស៊ីង2ឆ្នាំនេះពេលដែលបានហូបបួសក៏ហូបបានតិចជាងមុនបើសិនជាពីមុនវិញហើយត្រឹមតែសាច់ស្តេកកន្លះគីឡូក៏ខ្ញុំហូបមិនឆ្អែតផងត្រូវលពូដែលខ្ញុំជាមួយនឹងតាមិញដានពូចេញមកក្រៅហូបអាហារថ្ងៃត្រង់នេះមានរឿងការងាររបស់ Logistics ស៊ឺតាយទៅនិយាយជាមួយឬឯង2នាក់ខឹងដែលយើងមិនបានទៅប្រជុំជាច្រើនខែហើយជួនជាមករយៈនេះខ្ញុំរវល់នឹងការរកលុយបរិច្ចាគឲ្យសមាគមឈឺស៊ីនពិតជាមិននឹកស្មានដល់ទេត្រឹមត្រៀមការបរិច្ចាគក៏ត្រូវប្រើពេលជាច្រើនខែធ្វើបុណ្យជារឿងល្អកុំភ្លេចប្រាប់ក្រុមហ៊ុនយើងផងចង់ឲ្យបរិច្ចាគប្រមាណលពូប្រាប់ឆឹងលូទៅប្រយោគនេះត្រូវចិត្តខ្ញុំណាស់ពូអរគុណជំនួសគណៈកម្មការផងណាកុំគួរសមអីតាមពិតទៅក្រុមហ៊ុនមានពួកឯងចាត់ការគ្រប់គ្រាន់ហើយមិនបាច់រាយការណ៍ពូគ្រប់យ៉ាងនោះទេមិនបានទេលោកស៊ីងជាភាគហ៊ុនធំទី2បើសិនជាមានការសម្រេចចិត្តត្រូវសួរច្បល់ពីលោកសិនចែកដល់នៅពេលនេះយើងបានសហការជាមួយនឹងក្រុមហ៊ុនដ្រូនដែលមានឈ្មោះថាក្រុងមេឃាក្រុមហ៊ុនដែលអេម៉ាពេញចិត្តធ្វើបំផុតគឺផ្នែកច្បាប់នឹងមែនទេមែនហើយចុងហ្វុងដាក់ទុនឲ្យពួកគេ2ឆ្នាំពួកគេធ្វើតាមការត្រូវការមិនទាន់បានពិតមែនតែក្រុមយុវជននេះគឺមិនអត់នោះទេគួរតែទុកពេលឲ្យគេបន្តិចទៅមានក្រុមហ៊ុន Logistics ច្រើនកន្លែងប្រកាសមកថានឹងបើកផ្លូវដឹកអីវ៉ាន់ដោយប្រើ drone Logistics ស៊ឺតាយគឺ top 10 នៅចិនរឿងអីដែលព្រមចាញ់គេដល់ងាយនោះតាមពិតទៅមានរឿងមួយដែលខ្ញុំចង់ប្រើបណ្ដាញលពូជួយខ្ញុំបន្តិចទៅបានទេគ្មានបញ្ហាទេតែក្នុងចំណោមមិត្តភ័ក្តិពូគ្មាននរណាធ្វើចំនួនជាមួយនឹងស៊ឺតាយនោះទេណាហ្វាង
តែឮ Michael ប្រាប់ថាគេធ្វើបានល្អខ្លាំងណាស់ថែមទាំងទើបជួលឃ្លាំងថ្មីជាង 1000 ការ៉េទៀតផងមានអ្វីមែនទេ ព្រោះខាងយើងគឺចង់ប្រមូលយកធ្វើហាងផ្ទាល់នៅតាវ៉ាន់ទាំងអស់ពេលនេះនៅសល់ហាងមួយដែលគេមិនព្រមមិនថាយើងស្នើអ្វីក៏ដោយក៏គេនៅតែបដិសេធ លោកស៊ីងយ៉ាងណាលោកក៏ជាឪពុកគេប្រហែលជាស្ដាប់សម្ដីលោក អើយ2ឆ្នាំមកនេះចំនួនដងដែលយើងជួបគ្នាត្រឹមរៀម10ក៏រាប់មិនអស់រាល់លើកដែលគេមករកព្រោះតែប្អូនប្រើល្បិចកលមកដល់ពេលនេះគេនៅតែហៅពូថាលោកស៊ីងនៅឡើយទេសុំទោសផងពូប្រហែលជាមិនអាចជួយបានពិតមែនអាខៃឯងស្គាល់ហ្វាងច្បាស់ណាស់ច្បាស់រឹងមិនព្រមចាញ់អ្នកណាទេតែចុងក្រោយបើយើងត្រូវប្រើច្បាប់បង្ខំឲ្យគេយល់ព្រមនោះពូក៏មិនជំទាស់ដែរ ខ្ញុំមិនចង់ឲ្យដល់ជំហាននឹងទេសូមទោសលោកពូយើងត្រូវប្រជុំបន្តត្រូវហើយឆាំងលូត្រៀមអុយឲ្យបើមានពេលចូលទៅមើលផលទៅ ពូចាស់ណាស់ហើយត្រៀមអូហ្វីសទុកធ្វើអីនាំតែខាត់កន្លែងនោះទេ ពូអាសាទៅក៏លែងខាតហើយលោកពូយើងទៅវិញសិនណា លាសិនហើយលោកស៊ីង អូខេ រយៈពេល2អាទិត្យដែលតាំងមីងស្នើឲ្យហួសទៅពាក់កណ្ដាលហើយនាងគិតថាពួកគេកែលម្អដ្រូនបានទាន់ទេ ពេលខ្លីពេកហើយមិនអីទេខ្ញុំនឹងនិយាយជាមួយនឹងតាំងមីងសុំពេលបន្ថែមតែគេមិនបដិសេធទេ ខ្ញុំលែងចាំសឺតាយហើយខ្ញុំនឹងធ្វើសន្និសីទកាសែតបើកសម្ពោធដ្រូនរបស់ក្រុងមេឃីមុនដាច់ឆ្នាំនេះត្រូវចូលផ្សារភាគហ៊ុនឲ្យបាន ចូលផ្សារភាគហ៊ុនពេលនេះអាចមិនទាន់សមគួរទេ កុំព្រួយអីខ្ញុំនឹងតាក់ទងអ្នកវិនិយោគឲ្យពួកគេទិញភាគហ៊ុន2ភាគ3សិនដល់ពេលនោះនាងក៏ត្រូវទៅឃ្លាឯកសារនៅហុងកុងដែរយ៉ាងម៉េចនឹងនាងរៀនច្បាប់ពាណិជ្ជកម្មមិនអញ្ចឹងទេគួរតែដឹងច្បាស់ពីការចូលផ្សារភាគហ៊ុន គ្មានអ្នកគ្រប់គ្រងដូចស៊ឺតែអ្នកវិនិយោគធ្វើមកជាជាក់លើក្រុមមេឃាទេឲ្យអាជាជាមួយនឹងវិនឡើងមកនិយាយបន្តិចល្អទេព្រោះពួកគេជាអ្នកភាគហ៊ុនធំរបស់ក្រុមហ៊ុននេះ មិនបាច់ទេមុនធ្វើសន្និសីទកាសែតខ្ញុំនឹងប្រាប់ពួកគេថាត្រូវនិយាយអីមានអីមែនទេតាមីង មានពេលទំនេរមកជួបខ្ញុំបន្តិចបានទេខ្ញុំចង់និយាយរឿងក្រុមឯខេជាមួយនាង អាមួយឲ្យមកដល់គឺឡនណាឲ្យមើលចុះធម្មតាពេលព្រឹកមានទំនិញ4ទៅ5ជើងពេលនេះតាំងពីព្រឹកមកមានតែមួយគ្រឿងទេណា មកគ្រឿងអី ឯងទៅរកលោកចៅសួរមើលថាមានអ្វីកាត់ឡើងមិនក៏មានទំនិញតែប៉ុណ្ណឹង គ្មានអ្នកដឹកអីវ៉ាន់ច្បាស់ជាតែគិតថាគេយកអីវ៉ាន់តែលាក់អីអូខេចាំខ្ញុំទេសួរគេមើល អាឡូបងទី2 ទូរស័ព្ទចៅខៃនៅជាមួយឯងហី គាត់កំពុងប្រជុំសំខាន់ផ្ញើទូរស័ព្ទជាមួយនឹងខ្ញុំឲ្យខ្ញុំទទួលជំនួស ឯងដឹងទេថាហេតុអីឃ្លាំងខ្ញុំព្រឹកមិញមានឡានចូលមកតែមួយគ្រឿងចៅខៃជាអ្នកបញ្ជាឲ្យធ្វើបែបនេះហី ខ្ញុំមិនដឹងទេ ផ្ដាំប្រាប់ចៅខៃផងទោះគេបន្ថយអូដឺខ្ញុំក៏ខ្ញុំមិនលក់ចំនួនឲ្យគេដែរ លីអូបាទស្អែកធ្វើដូចថ្ងៃនេះឲ្យតំណែងមួយឡានបានហើយចំណែកនៅសល់ឲ្យឃ្លាំងផ្សេងដឹកទៅ បាទបូស ហេខៃហេចង់ធ្វើឲ្យក្រុមហ៊ុនបងទី2ដួលហើយកុំបារម្ភអីគ្រាន់តែបន្លាចទេខ្ញុំមិនចង់ឲ្យគេអះអាងគោលការណ៍ដឹកគ្មានប្រយោជន៍កុំខ្លាចអីមិនអីទេ Logistics សើតាយនឹងដាក់ទុនឲ្យក្រុមមេឃាយ៉ាងពេញទំហឹងនឹងប្រកាសរឿងនេះនៅពេលធ្វើសន្និសីទកាសែតចុះ ដ្រូនរបស់អាជីអាចធ្វើតាមសំណើលោកមិនបានតាមពេលកំណត់ទេ ឲ្យធ្វើយ៉ាងម៉េចទៅបើជ្រុលជាយកព្រមហើយនោះខ្ញុំមិនឲ្យនាងធ្វើជាប្រពែទេ
បានន័យថាដែលលោកដាក់ទុនលើក្រុងមេឃីមិនពាក់ព័ន្ធនឹងការងារខ្ញុំមិនជឿថាលោកមិនមែនមនុស្សមិនបែងចែកមានហេតុផលផ្សេងទេ នឹងដឹងទេថា Logistics លីធុងស្នើសុំអនុញ្ញាតក្រុមដឹកជញ្ជូនអាកាសដល់បានលិខិតអនុម័តធ្វើជំនួយដឹកជញ្ជូនដោយប្រើដ្រូនមុនគេ Logistics សើតាយព្រមចាញ់យ៉ាងម៉េចបានទៅម្យ៉ាងទៀតខ្ញុំជឿជាក់ថាខ្សែភ្នែកសងឈៀវអ្វីដែលនាងចាប់អារម្មណ៍គឺមិនអត់ទេខ្ញុំជំមុខឲ្យ Logistics សើតាយសូមដាក់ទុនជាមួយនឹងក្រុមមេឃីជាផ្លូវការចុះ អាខៃដឹងទេថាលោកសម្រេចចិត្តបែបនេះ គេមិនដឹងតែខ្ញុំជឿថាគេស្ដាប់ខ្ញុំ នេះជាការសម្រេចចិត្តខាងជំនួញខ្ញុំមិនបាច់អរគុណទេដឹង នាងក៏មកគុណខ្ញុំជាដាច់ខាតខ្ញុំប្រាប់តាមត្រង់ថាការសម្រេចចិត្តលើកនេះព្រោះជំនួញនិងអារម្មណ៍ផ្ទាល់ខ្លួនក្រែងលួចថ្ងៃណាមួយចាយខាយគេដេញខ្ញុំចេញហើយនាងនឹងសងភីហ៊ុនឯខ្ញុំ មកហើយខ្ញុំតាំងចិត្តចាំទៅរកលោកនៅសាខាធំខ្ញុំគិតមើលច្បាស់ទៅខ្ញុំព្រមឲ្យលោកទិញឃ្លាំងនេះ128ចំណុចតូចឡានដឹកជញ្ជូន10គ្រឿងបុគ្គលិក334នាក់និងខ្លាយជារបស់ Logistics សឺតៃ ហើយចុះនាង ខ្ញុំប៉ាម៉ាក់ខ្ញុំហើយនឹងពូនឹងត្រឡប់ទៅចាប់ផ្ដើមជាថ្មីនៅស្រុកហៃថាំង ខ្ញុំជួបមនុស្សច្រើនហើយមិនដែលឃើញនរណាក្បាលរឹងដូចជានាងនោះទេខ្ញុំផ្អាកតំណែងនាងគឺមិនមែនចង់ធ្វើបាបនាងទេគ្រាន់តែចង់ឲ្យនាងដឹងថាសឺតាយនិងនាងគឺគ្មាននរណាបាត់បង់នរណាបាននោះទេនាងត្រឹមតែជាហ្វេនឆាយរបស់ក្រុមហ៊ុនពិតមែនតែតាំងពីដើមមកខ្ញុំទុកនាងគឺជាផ្នែកមួយនៃក្រុមហ៊ុនហេតុអីក៏នាងគុំគួនបែបនេះខ្ញុំដឹងច្បាស់ពីឆ្នាំមុននាងប្រាប់ថាមិនចង់ធ្វើជាកូនចៅមិនចង់ធ្វើការឲ្យខ្ញុំចង់បានតំណែងតំណងមិត្តដែលស្មើភាពគ្នាហេតុអីធ្វើកូនចៅរបស់ខ្ញុំទៅហើយហេតុអីក៏ធ្វើមិត្តមិនបាននោះមើលតៅមិញមើលសែមពួកគេគឺជាកូនចៅរបស់ខ្ញុំក៏ជាមិត្តខ្ញុំដែរមិនដែលឃើញនរណាម្នាក់ក្បាលរឹកដូចជានាងនេះទេ សុំទៅហេខៃ មិនបាច់សុំទោសខ្ញុំទេទុកថាខ្ញុំគ្មានហេតុផលបើក្រុមហ៊ុននេះគ្មាននាងខ្ញុំក៏មិនទិញដែរ មានរឿងមួយលោកប្រហែលជាមិនធ្លាប់ដឹងតាមពិតម្ដាយបង្ការរបស់ខ្ញុំធ្លាប់ធ្វើការឲ្យលោកប៉ាលោកមុននឹងខ្ញុំកើតគាត់ជាបុគ្គលិកក្រុមហ៊ុនដឹកជញ្ជូនសឺតៃគាត់ស្គាល់ស៊ីងវ៉ាន់ហៃនៅទីនោះកាលនោះស៊ីងវ៉ាន់ហៃមានប្រពន្ធហើយចាំបានថាការខ្ញុំនៅតូចម៉ាក់ធ្លាប់ប្រាប់ខ្ញុំថាគាត់ចង់បើកហាងឲ្យធំដោយក្រុមហ៊ុនដឹកជញ្ជូនសឺតៃក្រោយមកគាត់ក៏មានលុយមួយចំនួនធំស៊ីងវ៉ាន់ហៃជាអ្នកឲ្យមកគាត់តែលក្ខខណ្ឌគឺត្រូវបែកគ្នា ពេលម៉ាក់ស្លាប់ទៅហើយខ្ញុំក៏ទៅនៅជាមួយនឹងអំប្រុសអំស្រីខ្ញុំទៅគាត់ដូចជាប៉ាម៉ាក់បង្ការរបស់ខ្ញុំអញ្ចឹង ហើយមិនទៀត លុយទាំងអស់នេះម្ដាយម្នាក់នេះជាអ្នកទុកឲ្យខ្ញុំហើយសងឲ្យខ្ញុំពេលអាយុ18ឆ្នាំទើបខ្ញុំបើកក្រុមហ៊ុនដឹកជញ្ជូននៅស្រុកហៃថាំងដូច្នេះហាងនេះមិនមែនជារបស់ខ្ញុំវាជារបស់ម៉ាក់ខ្ញុំហើយខ្ញុំអាចលក់ឲ្យលោកបានដែរកុំចឹងអីពេលខ្ញុំមានលុយហើយចាំទិញភាគហ៊ុនសឺតៃដល់ពេលនោះយើងមិនមែនច្បាយនឹងកូនឈ្នួលទេតែជាដៃគូ ខ្ញុំក៏ចង់ឲ្យមានថ្ងៃនោះដែរតែខ្ញុំប្រាប់អ៊ំប្រុសអ៊ំស្រីថាជូននាងត្រឡប់ទៅវិញ មិនបាច់ទេខ្ញុំមានម៉ូតូមិនហ៊ានរំខាន boss ធំទេប្រាប់ Michael ត្រៀមកងត្រាទុកឲ្យហើយទៅស្អែកខ្ញុំនឹងចូលទៅសញ្ញេ ហ
ស្រោតឡើងពួកឯងរៀនធ្វើការឲ្យលឿនជាងនេះផងបានទេថ្ងៃនេះត្រូវដឹកអីវ៉ាន់ឲ្យអស់ណាអាឈួន មីងស៊ីហុយប៉ាខ្ញុំណៃណា មើលចាស់ញើសជុកខ្លួនហើយយកទៅជូតទៅជួយមើលឲ្យមួយផងប្រយ័ត្នបន្តិចទៅ កូនស្រីនៅមីងស៊ីហុយហ៎បងឈ្មោះចៅខៃហើយអញឈ្មោះអី ខ្ញុំឈ្មោះសេងហ្វាង ក្រសួងសាធារណការប្រកាសថាស្ពានកណ្ដាលជូអាវនឹងបើកដំណើរការនៅខែ10ឆ្នាំ2018បង្ហាញពីការតភ្ជាប់អភិវឌ្ឍសេដ្ឋកិច្ចទីក្រុងទាំង3ហុងកុងម៉ាកាវជូហៃ លពូ មកហើយហ៎ បាទ មក អរគុណ មើលព័ត៌មានហើយនៅចិត្តបើកស្ពានកដាលជូអាវហើយក្រែងឯងប្រាប់ថារួម logistic នៅតាវ៉ាន់នោះអីហើយយ៉ាងម៉េចហើយ ក្នុងរយៈពេលដ៏ខ្លីត្រូវផ្អាកកុងត្រាជាមួយ128កន្លែងមកស្រួលដូចជាការគិតទេត្រូវប្រើពេលតិចតួចតែមិនគួរមានបញ្ហាទេ ពូទុកចិត្តទៅលើឯងហើយពេលនេះពូថយមកនៅខាងក្រោយមិនធ្វើអ្វីទេចាំឯងរកលុយមកឲ្យពូចា មានបញ្ហាទេ អេមានការអីជាមួយពូ អោះត្រូវហើយលពូរបស់នេះខ្ញុំឲ្យពូខ្ញុំសូមទិញភាគហ៊ុនស៊ឺតាយដែលនៅជាមួយពូ 2% អ្នកនាងហ្វាងលោកស៊ីងចង់ជួបអ្នកនាងមុននឹងផ្អាកកុងត្រាលោកស៊ីងអ្នកនាងហ្វាងមកហើយនិយាយរួចហើយចាំតែបន្ទប់ប្រជុំលោកចាយចាំអ្នកនាងនៅទីនោះលោកស៊ីងមានការអ្វីមែនទេ អង្គុយទៅហ្វាងថ្ងៃនេះយើងអានព័ត៌មានក្នុងអ៊ីមែលផ្ទៃក្នុងហើយដឹងថាឯងផ្អាកកុងត្រាជាមួយនឹងស៊ឺតាយបើមិនពេញចិត្តត្រង់ណាអាចប្រាប់យើងបានណា មិនមែនមិនពេញចិត្តត្រង់ណាហៀខៃសំអំណាចគ្រប់គ្រងនៅតាវ៉ាន់វិញខ្ញុំមិនចង់ធ្វើការឲ្យស៊ឺតាយបានជាផ្អាកកុងត្រា ឯងក៏គួរតែដឹងហើយថាចំនួន logistic នៅចិនប្រជែងគ្នាប៉ុណ្ណាច្រើនឆ្នាំមកនេះឯងមានស្នាដៃយ៉ាងច្រើនទៅហើយណាស់ក៏ឯងបានប្រើស្លាកយីហោរបស់ស៊ឺតាយបើគ្មានពាក្យថា logistic ស៊ឺតាយឯងគិតថាអាចឈរជើងក្នុងវិស័យនេះបានទេ ឈរជើងបានឬក៏អត់គឺជារឿងរបស់ខ្ញុំចង់សម្រេចចិត្តលើចំនួនរបស់ខ្លួនឯងលោកស៊ីងបើអស់ការអីហើយខ្ញុំមិនចង់ឲ្យហេខៃចាំយូរទេ ហ៎ឯងមិនចង់ធ្វើការឲ្យអ្នកណាបើត្រឹមបញ្ហានេះមិនមែនពិបាកចាត់ការនោះទេសញ្ញាអានេះទៅថ្ងៃនេះពេលយើងដឹងដំណឹងយើងក៏ឲ្យមេធាវីចាំងធ្វើឯកសារដើម្បីផ្ទេរភាគហ៊ុន លោកឲ្យភាគហ៊ុនខ្ញុំអី សញ្ញាឈ្មោះនេះទៅភាគហ៊ុន logistic ស៊ឺតាយ 2% នឹងក្លាយជារបស់ឯងហើយ ខ្ញុំទទួលមិនបានលោកទៅឲ្យកូនខ្លួនឯងចាស់ ឯងនឹងហើយជាកូនស្រីយើងម្យ៉ាងទៀតយើងមិនបានលើកទ្រព្យសម្បត្តិឲ្យឯងទាំងអស់ទេតទៅឯងកាន់ភាគហ៊ុន 2% មិនមែនជាអ្នកធ្វើការឲ្យចៅខៃទេតែឯងក្លាយជាម្ចាស់ហើយ ខ្ញុំមិនយកភាគហ៊ុនលោកទេខ្ញុំជឿថាទោះជាខ្ញុំមិនប្រើឈ្មោះស៊ឺតាយក៏ខ្ញុំអាច ភាគហ៊ុនទាំងអស់នេះមិនបានឲ្យនាងយើងឲ្យម៉ាក់នាងយើងចាំបានកាលនោះយើងធ្លាប់និយាយជាមួយនឹងម៉ាក់នាងថាបើចង់ធ្វើចំនួនយើងនឹងគ្រប់គ្រងគេយ៉ាងពេញទំហឹងឯងមិនបានធ្វើការឲ្យយើងមិនបានធ្វើការឲ្យចៅខៃហើយក៏មិនបានធ្វើការឲ្យស៊ឺតាយតែឯងធ្វើការឲ្យម្ដាយឯងម៉ាក់ឯងគេធ្លាប់ប្រាប់យើងថាគេចង់បើកក្រុមហ៊ុនដឹកជញ្ជូនដូចជាស៊ឺតាយយ៉ាងចឹងបើគេដឹងថាពេលនេះឯងខ្លាចជាអ្នកកាន់ភាគហ៊ុនស៊ឺតាយគេច្បាស់ជាសប្បាយចិត្តណាស់ អោះត្រូវហើយលពូនេះខ្ញុំឲ្យពូខ្ញុំសូមទិញភាគហ៊ុនស៊ឺតាយដែលនៅជាមួយពូ 2% យ៉ាងម៉េចនឹងគិតថាភាគហ៊ុនធំទី2មិនបានធ្វើការចង់ទិញភាគហ៊ុនយើងយកមែនដែរទេ អត់ទេខ្ញុំអត់បានយកភាគហ៊ុនទៅខ្លួនឯងទេខ្ញុំចង់ឲ្យពូយកទៅឲ្យម្នាក់ទៀត ឲ្យអ្នកណា ហ្វាង និយាយជាមួយលោកស៊ីងហើយមែនទេលោកចាយចាំនៅបន្ទប់ប្រជុំលោកចាយ
មកហើយនិយាយជាមួយលោកស៊ីងហើយមែនទេក៏និយាយស្អីខ្លះតែនៅហើយចុះកិច្ចសន្យាត្រៀមរួចទៅហើយសារអានសិនទៅបើគ្មានបញ្ហាចាំសញ្ញេជាអ្វីទៅលោកពូផ្ទេរភាគហ៊ុនឲ្យនាង 2% ទៅហើយអបអរសាទរផងណាឈឹងលោកប្រកាសឲ្យមនុស្សទូទាំងក្រុមហ៊ុនដឹងជាបន្ទាន់ដែលនាងហ្វាងខ្លាយទៅជាភាគហ៊ុនរបស់ Logistics ស៊ឺតាយហើយតទៅនេះគឺជា CEO របស់តាវ៉ាន់ការងារ Logistics ទាំងអស់នៅតាវ៉ាន់ឲ្យគេទទួលខុសត្រូវហើយឲ្យផ្នែកបុគ្គលិកចេញការឲ្យគេផងដើម្បីឲ្យស្រួលចេញចូលមិនមើល office នៅទីនេះបន្តិចទេមិនបាច់ទេខ្ញុំក៏មករកតែលោក អញ្ចឹងមិនទេចាំនាងគ្រប់គ្រងការងារច្រើនជាងនេះចាំខ្ញុំត្រៀម office ដែលមើលឃើញទេសភាពសមុទ្រឲ្យនាងប៉ុណ្ណឹងចុះ អូខេ ចាប់តាំងពីថ្ងៃនេះទៅនាងមិនមែនកូនចៅខ្ញុំទេខ្ញុំជាមួយនាងគឺជាអ្នកកាន់ភាគហ៊ុនស៊ឺតាយយើងស្មើគ្នាសូមឲ្យយើងសហការយ៉ាងល្អយ៉ាងម៉េច អ្នកនាងសុងអ្នកកសែតទៅវិញអស់ហើយនៅខាងនោះប្រជុំរួចហើយនៅ ទៅមកដល់ផ្ទះប្រជុំដល់ណាហើយ គ្មានបញ្ហាទេតែក្រោយពីលោកស៊ឺធ្វើសន្និសីទកសែតរួចបណ្ដាញសង្គមមានការវិភាគយ៉ាងច្រើន គេនិយាយថាម៉េច ព័ត៌មានកំពុងតែចុះផ្សាយសាកបើកទូរស័ព្ទមើលទៅ ខ្ញុំជឿជាក់ថាប្រើដ្រូនដឹកទំនិញជាអនាគតរបស់ Logistics ស្ទាយនឹងអភិវឌ្ឍដ្រូនយ៉ាងពេញទំហឹងរួមទាំងសេវាកម្មផ្លូវនៅពេលអនាគតហើយខ្ញុំនឹងធ្វើឲ្យក្រុមការងារខ្លាយទៅជាប្រព័ន្ធ Digital ទាំងអស់គ្នាក្រៅពីការបន្ថែមកម្លាំងថែមទាំងកម្លាំងមនុស្សថែមទៀត តាមដែលលោកស៊ឺតាយនិយាយ Logistics ស៊ឺតាយនឹងជំរុញបុគ្គលិកតាមមែនទេ Logistics ស្ទាយគឺពឹងលើកម្លាំងមនុស្សច្រើនពេកត្រឹម Logistics ស្ទាយបុគ្គលិក full time និង part time គឺលើស 100,000 នាក់វាមិនសមស្របជាមួយនឹងគោលការណ៍ជំនាញនាពេលបច្ចុប្បន្នទេការអភិវឌ្ឍបច្ចេកវិទ្យាខ្ញុំសង្ឃឹមថាតួលេខនឹងថយចុះជាងនេះពាក់កណ្ដាល យ៉ាងមិនឆៃលោកប៉ាស្រស់បោះល្អអន្តើល្អជាងលើកមុនទៀតពិតមែនខ្ញុំមិនដែលគេងលក់ទេចាំឲ្យតែរំលងផុតម្ដងមួយថ្ងៃលើក្រែរបស់ខ្ញុំគូសម្ដងមួយគំនោះប៉ាដឹងទេថាប្រហែលថ្ងៃហើយមិនយូរទេក្រែខ្ញុំនឹងអស់កន្លែងគូសទៀតហើយប៉ាដឹងថានៅក្នុងនេះលំបាកខ្លាំងណាស់តែប៉ាក៏មិនបានខ្ជិលអីដែរប៉ានៅខាងក្រៅខំធ្វើការខ្លាំងណាស់រៀបគម្រោងអនាគតឲ្យឯងចៅខៃធ្វើអอฟฟิศឲ្យប៉ានៅស៊ឺតាយតទៅនេះប៉ាអាចប្រើពេលនៅទីនោះយូរបន្តិចហើយមិនអាចមកលេងឯងញឹកញាប់បានទេចេញធូរយ៉ាងម៉េចទៅហើយលែងដូចដើមទៀតហើយប៉ាមិនមែនភាគហ៊ុនធំអ្នកគ្រប់គ្រងគឺចៅខៃលុយទាំងអស់ដាក់ទៅលើត្រាសានីនិងបំណុលសាធារណៈចាំស៊ីការប្រាក់តែប៉ុណ្ណោះទេបានកម្រៃទាបទាំងអស់ជីងធូលែងមានអនាគតទៀតហើយលែងមានតម្លៃបំផុតគឺ Logistics ស៊ឺតាយអាចៅខៃម្នាក់នេះខ្ញុំដឹងថាវាគិតយ៉ាងម៉េចគេគិតថាជួយជីងធូហើយមិនឲ្យក្រុមហ៊ុន take over ក៏ខ្លាចជាអ្នកមានគុណជាងហើយហើយគេបានគិតខ្លះដែរទេថាកាលនោះបើគ្មានលោកប៉ាទេក្រុមហ៊ុនចូលផ្សារភាគហ៊ុនមែនទេកុំសម័យអសោះ កុំបារម្ភអីលោកស៊ឺយើងនឹងឆាយមើលកាមេរ៉ានៅតាមផ្លូវខ្ញុំជឿជាក់ថាមិនជួទេនឹងដឹងថាជាធ្វើដៃណែណាអូខេលោកមកលោកហើយ លោកស៊ឺ ឈឹងលូឡានខ្ញុំបើមិនកើតទេទើបឲ្យនឹងមកទទួល ខ្ញុំមិនបានមកតែឯងទេលោកចាក៏មកដែរគាត់ចាំនៅខាងក្រៅ លោកចៅ កាត់អីឬអត់
គ្រាន់តែផ្ញើផ្អើលមិនអីទេខ្ញុំឲ្យចម្លើយហើយលោកលីនប្រាប់ថាមានកាមេរ៉ាបន្តិចទៀតនឹងថាជាណា ប្រហែលឆ្នាំមុនខ្ញុំធ្លាប់ជួបហេតុការណ៍បែបនេះដែរមានកម្មករដឹកជញ្ជូនគិតថាខ្ញុំធ្វើឲ្យគេត្រូវដេញចេញទើបគេមកដំកញ្ចក់ឡានខ្ញុំសម្ដីប្រមាណម៉ាត់របស់លោកអាចធ្វើឲ្យមនុស្សប្រមាណ10000នាក់អត់ការងារធ្វើលោកគិតថាពួកគេមិនមករករឿងលោកទេ ជាង30ឆ្នាំមុនឧស្សាហកម្មប្រើកម្លាំងពលកម្មធ្វើឲ្យក្រុមហ៊ុនបានកម្រៃច្រើនណាស់ពេលនេះផែនដីគឺផ្លាស់ប្ដូរចំនួនដែលរកកម្រៃបានច្រើនបំផុតគឺចាប់ដើមបន្ថយកម្លាំងមនុស្សលោកអញ្ជើញខ្ញុំមកធ្វើជា CEO ស៊ូតាយខ្ញុំមានទូនាទីគិតដល់ស្ថិរភាពក្រុមហ៊ុនអ្នកផ្សេងមិនចូលចិត្តខ្ញុំអីទេឲ្យតែលោកចៅគ្រប់គ្រងទៅគឺបានហើយ ខ្ញុំគ្រប់គ្រងលោកមិនបានទេស្អែកខ្ញុំនៅប្រាប់ Michael ឲ្យលោក live ក្នុងអ៊ីនធឺណិតផ្ទៃក្នុងលោកត្រូវតែបកស្រាយប្រាប់បុគ្គលិកខ្លួនឯងឲ្យបានច្បាស់លាស់ បកស្រាយពីអ្វី លោកត្រូវប្រាប់ពួកគេថាលោកនេះគឺមិនដែលគិតថាជំរុញបុគ្គលិកនោះទេលោកគ្រាន់តែប្រើបច្ចេកវិទ្យាចែករំលែកការងារបុគ្គលិកតែប៉ុណ្ណោះជាការធានាស្របពេលដែលក្រុមហ៊ុនយើងកំពុងតែអភិវឌ្ឍហើយគ្មានបុគ្គលិកណាម្នាក់ត្រូវជំរុញព្រោះតែកាត់បន្ថយថ្លៃចំណាយទេ បើខ្ញុំមិនធ្វើតាមបញ្ជាលោកដេញខ្ញុំចេញ លោកគឺជាមនុស្សឆ្លាតម្នាក់លោកយល់ន័យខ្ញុំច្បាស់ណាស់ពេលនេះយើងត្រូវលួងលោមបុគ្គលិករាប់សែនបើគេធ្វើបាតកម្មដែលណាមួយក៏ទប់រឿងនេះមិនជាប់នោះដែរ លោកចៅអ្នកជំនួយពិតមិនគួរឲ្យបុគ្គលិកជន់កោបាននោះទេពេលដែលយើងប្រជុំអ្វីក៏ត្រូវសួរគេសិនដែរតែយើងគួរធ្វើបែបណាបើសិនជាលោកធ្វើអញ្ចឹង logistics សើតាយគ្មានថ្ងៃបានលេខ1ក្នុងចំនួន logistics ទេ ខ្ញុំមិនដែលខ្វល់ថាសើតាយបានលេខ1ឬមួយក៏អត់នោះទេហើយក៏មិនដែលចង់ធ្វើលេខ1ក្នុងវិស័យនេះដែរក្រុមហ៊ុនខ្ញុំគឺអាចចិញ្ចឹមគ្រួសារបុគ្គលិកបានរាប់សែននាក់ខ្ញុំមានមោទនភាពខ្ញុំក៏សង្ឃឹមថាលោកក៏ដើរទៅតាមផ្លូវជំនួញរបស់ខ្ញុំនេះដែរស្អែកពេល live រួចនោះខ្ញុំនឹងទុកថាមិនដែលមានអ្វីកើតឡើងចុះមិនប៉ះពាល់ដល់ការសហការនាពេលខាងមុខ បើខ្ញុំមិនឡាយបកស្រាយទេនោះលោកនឹងដេញខ្ញុំចេញមែនទេ បើអាចទៅរួចខ្ញុំក៏មិនធ្វើបែបនេះដែរ ខ្ញុំយល់លោកចៅខ្ញុំមិនជិះឡានចូលហ្វីទេខ្ញុំចង់ទៅក្រុមហ៊ុនត្រូនសិន ចេងសែមលីអូនិងបុគ្គលិកជួមមុខកំពុងតែចំណុចផ្សេងលួងលោមបុគ្គលិកដឹកអីវ៉ាន់ដែលធ្វើបាតកម្ម ដណ្ដាបជាងគេគឺស្រុកភូសានោះហើយលើថាមានការប៉ះទង្គិចគ្នាដែលមានរបួសជាច្រើនអ្នកចុះប្តឹងប៉ូលីសហើយនៅទេហ្វាំងមិនចង់ឲ្យរឿងរាលដាលទើបគេចង់ទៅឃ្លាននៅហ្វូសានដោយខ្លួនឯងតាមីងអ្នកនាងសុំមកហើយចាំលោកនៅក្នុងបន្ទប់ប្រជុំមានរឿងអីកើតឡើងមែនទេ អត់ទេខ្ញុំទៅនិយាយជាមួយសងឈើថាធ្វើយ៉ាងណាទើបអាចជួយការងារពួកនាងលឿនស៊ូណាសួស្ដី លោកស៊ឺ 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 ចង់មកមិនគុំមិនប្រាប់ខ្ញុំចឹងខ្ញុំមានរឿងមិនបានជាមួយនាង លោកដឹងថាមិញខ្ញុំតែនិយាយជាមួយអ្នកណាទេប្រធាន TNN គេប្រាប់ថាកូនចៅបានតម្រុយមកបុគ្គលិក logistics ស៊ឺតាយខ្លាចត្រូវដេញចេញចាប់ផ្ដើមធ្វើបាតកម្មហើយ មែនទេ លោកបណ្ដោយឲ្យរៀលដាល់មិនបានទេមិនអញ្ចឹងទេតំបន់តាវ៉ាន់អាចត្រូវកាត់ផ្ដាច់ចោលក៏ថាបានដែរ នាងនឹងជឿដូចជាចៅខែងចឹងនាងដឹងទេការខ្ញុំនៅរៀនសាកលធ្លាប់អានវិជ្ជានិពន្ធខ្ញុំអានអត្ថបទមានប្រយោជន៍ណាស់ប្រាប់ថាការពិតទៅបុគ្គលិកជាបន្ទុករបស់ក្រុមហ៊ុនត្បិតតែម្នាក់មានប្រវត្តិអត្តាចរិតទស្សនៈខុសគ្នាពិតមែនតែមានមួយចំណែកដែលដូចគ្នាមានតែមួយចំណុចទេថាកម្លាំងខ្លួនឯងចំណាយនិងចំណូលមិនស្មើគ្នាបច្ចេកវិទ្យាអាចចូលមកធ្វើជាចំនួនបុគ្គលិកដែលលុបលុនខ្ញុំគិតថាគ្រប់ម៉ាត់ដែលនិយាយពេលធ្វើសន្និសីទកាសែតគឺត្រឹមត្រូវបំផុតដូច្នេះហើយនាងមិនចាំបាច់មកបញ្យល់ប្រាប់ខ្ញុំបន្ថែមនោះទេ
ខ្ញុំយល់ស្របលោកវិយ៉ាងម៉េងខ្ញុំដឹងច្បាស់ថាអាខៃជាមនុស្សបែបណាគេគ្មានថ្ងៃរើផ្លូវនេះដើរទេ ហើយនឹងដឹងទេពេលនេះខ្ញុំនឹងថាខ្ញុំខុសពីចៅខៃត្រង់ណាមិនថាគេពូកែប៉ុណ្ណាសំណាងល្អប៉ុណ្ណាទេគឺចិត្តទុនពេក ចុះលោកនិយាយជាមួយអាខៃហើយនៅពួកលោកចង់ចាត់ការរឿងនេះយ៉ាងម៉េច គឺចង់ឲ្យខ្ញុំឡាយអ៊ីនធឺណិតនៅក្នុងផ្ទៃក្នុងហើយបកស្រាយប្រាប់បុគ្គលិកថាមិនជំរុញបុគ្គលិកច្ដាច់ខាត់ខ្ញុំនឹងជាប្រទេសផ្ដាស់ទេ លោកចិត្តបុគ្គលិកគឺសំខាន់ណាស់ នេះគឺថាខ្ញុំយល់ព្រមនឹងអ្វីដែលគេសុំ លោកកុំមានះពេកនិយាយប្រមាណម៉ាត់ក៏ដោះស្រាយបញ្ហាបានហើយមិនក៏លោកមិននិយាយលោកត្រឹមតែជាកូនចៅអាខៃជាចវាយគេឲ្យនិយាយអីលោកនិយាយទៅខ្ញុំបារម្ភលោកណាស់ អរគុណដែលបានបារម្ភបើត្រូវចេញពីសិតាយមែននោះខ្ញុំចង់ឲ្យនាងមើលឃើញថាហេតុអីកាលនោះខ្ញុំដាក់ទុនឲ្យក្រុមហ៊ុនដ្រូនខ្ញុំចង់ធ្វើឲ្យដ្រូនចូលមកធ្វើមួយផ្នែករបស់ logistics ណាកុំឲ្យសម្ដីប៉ុន្មានម៉ាត់របស់អាខៃធ្វើឲ្យនាងភ្លេចរឿងដែលបានសន្យាជាមួយខ្ញុំ 處境迴腸蕩氣，江河無盡流遍大地，心住樂兒昂揚那浪濤捲起，風息血脈再沒遠離，順勢與風光永屬於你，留下去長此逃離。人情和處。